បាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះលិចបាទថ្ងៃនេះយើងមកនិយាយគ្នាអំពីការលាប Firmax3 ឲ្យមានប្រសិទ្ធភាពអូខេចំពោះពុកម៉ែបងប្អូនទាំងអស់ដែលបានជាវ Cream Firmax3 ពីក្រុមហ៊ុនយើងខ្ញុំយកទៅធ្វើបាទយកទៅលាបបាទដើម្បីគោលបំណងគឺសម្រួលបញ្ហាសុខភាពបាទក៏ដូចអ្នកខ្លះគាត់យកទៅលាបមុខដើម្បីព្យាបាលសម្រស់ចំពោះបងប្អូនទាំងអស់គ្នាដែលទិញ Firmax3 ទៅតែងតែមានចម្ងល់មួយថាហេផលិតផលនេះតាមពិតជា cream តើហើយជា cream លាបមុខតើហើយនេះបានជាយកទៅលាបលក្ខណៈសម្រួលបញ្ហាសុខភាពបាទចំពោះចំណុចនេះបងប្អូនមិនចាំបាច់ឆ្ងល់ទេព្រោះផលិតផល Firmax3 វាជា cream មួយយ៉ាងដែល3 in 1បាទវា3នៅក្នុងតែមួយមានន័យថាយើងអាចយកមកលាបមុខដើម្បីព្យាបាលសម្រស់ក៏បានហើយបងប្អូនអាចយកលាបតាមជីបចរដើម្បីសម្រួលបញ្ហាសុខភាពក៏បានឬមួយក៏យើងលាបដើម្បីធ្វើឲ្យមានកម្លាំងបាទអូខេអញ្ចឹងដើម្បីឲ្យអស់ចម្ងល់ខ្ញុំធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាទី1ខ្ញុំចង់បកស្រាយប្រាប់បងប្អូនពីការប្រើប្រាស់បាទចំពោះ Cream Firmax3 នេះគឺជាផលិតផលមួយដែលគេយកបច្ចេកវិទ្យា Nano របស់ជប៉ុនយកមកផលិតជា Cream ដើម្បីយកទៅលាបតាមសរសៃជីបចរបាទហើយបងប្អូនសង្កេតឃើញថាកន្លែងដែលមានជីបចរហ្នឹងដូចជានៅកដៃកលាក់ដៃបាទអមកំពង់កបាទគឺយើងឃើញថាតំបន់ហ្នឹងគឺប្រមូលផ្ដុំទៅដោយសរសៃឈាមបាទហើយជាស្បែកមួយដែលស្ដើងដូច្នេះនៅពេលដែលយើងលាបចំចំណុចកន្លែងហ្នឹងគឺផលិតផលវាមានការងាយស្រួលជ្រាបចូលដល់ក្នុងឈាមឧទាហរណ៍ថាឥឡូវយើងលាបនៅលើកដៃបងប្អូនសង្កេតឃើញថានៅលើកដៃយើងគឺសិតតែសរសៃឈាមបាទនៅពេលដែលយើងលាបគ្រីមនៅលើកដៃគឺធ្វើឲ្យសាច់គ្រីមថ្នាំហ្នឹងគឺជ្រាបចូលដល់ឈាមរបស់យើងបន្ទាប់មកវាបញ្ជូនចូលទៅដល់បេះដូងបាទបន្ទាប់មកទៀតបានបេះដូងបញ្ជូនថ្នាំហ្នឹងទៅពេញសារពាង្គកាយរបស់បងប្អូនហើយនៅលើខ្លួនប្រាណរបស់យើងបាទរាងកាយកន្លែងណាក៏មានឈាមដែរដូច្នេះតាថ្នាំវាចូលដល់បេះដូងហើយគឺវាសាយភាយពេញរាងកាយរបស់យើងទាំងអស់អញ្ចឹងបងប្អូនមិនចាំបាច់ឆ្ងល់ថាលាបកន្លែងណាគ្រាន់តែលាបតាមជីបចរសោះលាបតាមស្បែកខាងក្រៅសោះហេតុអីបានវាទៅជួយព្យាបាលជំងឺបាទជួយសម្រួលបញ្ហាសុខភាពបាទបងប្អូនមិនចាំបាច់ឆ្ងល់ទេតាថ្នាំចូលដល់បេះដូងហើយគឺវាសាយពេញខ្លួនទាំងអស់អូខេឥឡូវយើងមកនិយាយគ្នាអំពីការលាបហើយនឹងពេលវេលាដែលលាបថាយើងលាបពេលណាហើយលាបកន្លែងណាខ្លះឲ្យវាមានប្រសិទ្ធភាពអូខេចំពោះពេលវេលាដែលត្រូវលាបបងប្អូនអាចលាបមួយថ្ងៃ3ដងបាទយ៉ាងតិចគឺ2ដងបាទហើយបើឲ្យត្រូវស្តង់ដាររបស់ផលិតផលតែម្ដងគឺយើងលាប3ដងបាទលើកដំបូងដែលយើងលាបគឺនៅពេលដែលយើងក្រោកពីគេងបាទយើងងូតទឹកឲ្យស្អាតបាទយើងក្រោកពីគេងយើងងូតទឹកឲ្យស្អាតគឺយើងលាបម្ដងបន្ទាប់មកបានយើងទៅញ៉ាំអាហារពេលព្រឹកបាទនេះម្ដងបាទលាបលើកទី2នៅពេលមុនញ៉ាំអាហារថ្ងៃត្រង់បាទយើងងូតទឹកឲ្យស្អាតបាទបានយើងលាបហើយបានយើងទៅញ៉ាំអាហារថ្ងៃត្រង់បាទ2ដងហើយលើកទី3គឺមុនពេលដែលបងប្អូនគេងបាទយើងលាបមុនពេលគេងមានថាយើងងូតទឹកជំរះខ្លួនឲ្យបានស្អាតហើយចាំយើងលាបបាទលើកទី3មួយថ្ងៃយើងលាប3ដងហើយចំពោះចំណុចដែលយើងលាបទៅវាមានប្រសិទ្ធភាពគឺមានតែ5 6ចំណុចតែប៉ុណ្ណោះបងប្អូនមិនចាំបាច់លាបលើសហ្នឹងក៏បានដែរយើងចាប់យកតែចំណុចសំខាន់លាបទៅគឺវាជ្រាបចូលក្នុងឈាមយើងដូចគ្នាបាទអញ្ចឹងចំណុចទី1ដែលបងប្អូនត្រូវចាប់ផ្ដើមលាបមុនគេគឺកដៃសងខាងបាទកដៃសងខាងអញ្ចឹងបងប្អូនអាចបៀកគ្រីមប្រហែលប៉ិនក្របពោតបាទហើយបន្ទាប់មកយើងយកមកលាបយកមកបៀកនៅលើកដៃបន្ទាប់មកយើងយកមកញីចូលគ្នាហើយបែបលក្ខណៈបច្ចេកទេសនីលកាបាទពីស្ដាំមកឆ្វេងបាទព្រោះនីលកាវាដើរពីឆ្វេងទៅស្ដាំអញ្ចឹងយើងលាបបច្ចេកទេសនីលកាគឺពីស្ដាំមកឆ្វេងហើយយើងញីគ្រាន់តែ2 3ជុំអញ្ចឹងគឺគ្រីមហ្នឹងគឺវាជ្រាបចូលដល់ក្នុងឈាមយើងអស់ហើយមិនចាំបាច់ញីខ្លាំងពេកទេដល់ល្មមគឺវាចូលដល់ក្នុងឈាមអស់ហើយអូខេអញ្ចឹងចំណុចទី1គឺបងប្អូនលាបទៅលើកដៃសងខាងបាទកដៃសងខាងអូខេបន្ទាប់មកទៀតគឺយើងលាបនៅលើកលាក់ដៃសងខាងបាទមានពុកម៉ែបងប្អូនខ្លះអត់ស្គាល់កលាក់ដៃគាត់ច្រឡំអាកែងដៃនិងកលាក់ដៃបាទអានេះគឺគេហៅថាកលាក់ដៃហើយនេះគេហៅថាកែងដៃបាទអញ្ចឹងគឺយើងលាបនៅលើកលាក់ដៃសងខាងបាទកលាក់ដៃសងខាងឆ្វេងនិងស្ដាំបាទអញ្ចឹងយើងបាន2ចំណុចទេសំខាន់កដៃសងខាងកលាក់ដៃសងខាងបាទចំណុចទី3គឺអមបំពង់កបាទអមបំពង់កមានន័យថានេះគឺជាអមបំពង់កបាទខាងនេះមួយទៀតអញ្ចឹងអមបំពង់កសងខាងមានថាយើងលាប
យើងយកគ្រីមមកបតក់នៅលើដៃយើងចឹងមកហើយបន្ទាប់មកយើងធ្វើការញីបែបនេះបន្ទាប់មកយើងធ្វើការរុញចុះឡើងលើចុះក្រោមតែ2 3ដងគឺគ្រីមនឹងវាជ្រាបចូលដល់ក្នុងឈាមមកចំណុចនេះគឺសំខាន់ណាស់បងប្អូនគឺឈាមវារត់ឡើងមកខួរក្បាលយើងទៅដល់បេះដូងគឺឆ្លងកាត់កន្លែងហ្នឹងទាំងអស់អញ្ចឹងគឺកន្លែងនេះមិនអាចអត់បានត្រូវតែលាបបាទអមបំពង់កសងខាងបាទ3ហើយចំណុចទី4គឺនៅលើក្បាលពោះបាទក្បាលពោះនៅជុំវិញផ្សិតណាបងប្អូនទាំងអស់គ្នាអញ្ចឹងការលាបផលិតផលនេះគឺយើងគ្រាន់តែបៀកបន្តិចមកនៅលើផ្សិតហើយខ្ញុំចង់បញ្ជាក់បន្តិចការលាបនៅតំបន់ធំដូចជានៅលើក្បាលពោះឬមួយក៏ឆ្អឹងខ្នងកកនេះបើសិនជាយើងប្រើគ្រីមសុទ្ធតែម្ដងគឺវាចំណាយច្រើនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនលាយជាមួយនឹងទឹកបាទដូចក្បាលពោះហើយយើងយកទឹកយកមកលាបដើម្បីឲ្យវាមានសំណើមឬពេលដែលយើងងូតទឹកហើយហ្នឹងគឺកុំទាន់អាចជូតខ្លួនឲ្យស្ងួតបាទយើងផ្ដិតគ្រីមហ្នឹង2 3តំណក់យកមកដាក់លើក្បាលពោះយើងហើយយើងធ្វើការលាបជាលក្ខណៈរង្វង់ហើយបញ្ជះតនិចនីលកាអូខេឥឡូវ4ហើយបាទទី1ក៏ដៃសងខាងកលែកដៃសងខាងអមបំពង់កហើយនឹងទី4គឺជុំវិញផ្សិតឬក៏ក្បាលពោះហ្នឹងបាទចំណុចទី5ខ្ញុំចង់ឲ្យបងប្អូនលាបនៅលើឆ្អឹងខ្នងបាទចាប់នេះឆ្អឹងខ្នងយើងហ្នឹងគឺចាប់ពីកញ្ចឹងកខាងលើទៅដល់ចង្កេះខាងក្រោមប៉ុន្តែបងប្អូនអាចលាបអញ្ចេះក៏បានដែរចំឆ្អឹងខ្នងកណ្ដាលនេះបើសិនជាយើងពិបាកលាបកុំបាច់លាបក៏បានដែរបងប្អូនគ្រាន់តែលាបនៅលើកញ្ចឹងកហើយនឹងចង្កេះហើយពិសេសគឺបងប្អូនដែលមានបញ្ហាគៀបសរសៃចង្កេះគឺយើងអាចលាបចំកន្លែងចង្កេះដែលយើងឈឺហ្នឹងបាទគឺមានប្រសិទ្ធភាពខ្ពស់មែនទែនហើយចំណុចទី5ចំណុចទី5គឺយើងលាបទៅលើចំណុចដែលយើងឈឺបាទអញ្ចឹងមានបងប្អូនពុកម៉ែខ្លះគាត់ឈឺសន្លាក់ក្បាលជង្គង់អញ្ចឹងយើងអាចលាបនៅលើក្បាលជង្គង់បាទអ្នកខ្លះគាត់ឈឺចំឆ្អឹងជនីបោះដៃផុតបែបនេះគឺគាត់អាចលាបនៅលើចំណុចដែលកើតចំណុចដែលឈឺប៉ុន្តែបើសិនជាបងប្អូនអត់មានកន្លែងណាដែលឈឺទេគ្រាន់តែយើងឈឺចង្កេះបាទឬក៏យើងមានបញ្ហាកាពះពោះវៀនបាទមានបញ្ហាលើសឈាមទឹកនោមផ្អែមគឺយើងអត់ចាំបាច់លាបកន្លែងដែលឈឺក៏បានដែរបាទបើសិនជាអ្នកមានទឹកនោមផ្អែមមានដំបៅមានអីហ្នឹងគឺយើងអាចលាយគ្រីម Firmax3 ហ្នឹងជាមួយនឹងទឹកហើយបាទយើងដាក់នឹងទឹកទៅហើយយើងយកទៅបាញ់នៅលើតំបន់ដែលវាកើតហ្នឹងក៏បានដែរអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញបាទចំពោះការលាបគឺមានតែ5នឹងទេសំខាន់បំផុតបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងទី1គឺកដៃសងខាងបាទកលាក់ដៃសងខាងបាទអបបំពង់កក្បាលពោះឆ្អឹងខ្នងហើយនឹងកន្លែងដែលបងប្អូនមានការឈឺចាប់បាទប៉ុន្តែបើចំពោះកន្លែងដែលឈឺហ្នឹងមិនចាំបាច់លាបក៏បានដែរខ្ញុំគ្រាន់តែចង់បញ្ជាក់ថាពេលដែលបងប្អូនលាបឲ្យច្រើននៅលើអមបំពង់កបាទគឺថ្នាំវាជ្រាបចូលដល់ក្នុងឈាមហើយនៅពេលដែលវាចូលដល់ក្នុងឈាមវាបញ្ជូនទៅដល់បេះដូងបាទអញ្ចឹងបេះដូងបាទបញ្ជូនថ្នាំហ្នឹងបន្តទៅលើតាមសរសៃឈាមបាទយើងមើលសាច់យើងនៅកន្លែងណាក៏មានឈាមដែរអញ្ចឹងបងប្អូនមិនចាំបាច់ឆ្ងល់ថាគ្រាន់តែលាបតាមជីបចរឬក៏លាបកន្លែងហ្នឹងមិនបានវាទៅបាត់ឈឺជើងបាទឥឡូវមិនជឿបងប្អូនសាក់យកឡាមទៅវះជើងមកចេញឈាមអត់បាទចេញឈាមបាទអញ្ចឹងមានន័យថាយើងលាបនៅកន្លែងណាក៏ដោយក៏វាជ្រាបចូលដល់ក្នុងឈាមដែរបាទតាមពិតការប្រើប្រាស់ផលិតផលរបស់ពួកខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនមិនចាំបាច់លាបច្រើនចំណុចពេកទេបាទហើយមួយទៀតផលិតផល Firmax3 នេះខ្ញុំចង់ឲ្យបងប្អូនប្រើប្រាស់ឲ្យបានរយៈពេល2សប្តាហ៍បាទមួយខ្លង2សប្តាហ៍បាទលាបយ៉ាងម៉េចក៏ដោយគឺឲ្យបាន2សប្តាហ៍ពីព្រោះក្នុងការប្រើប្រាស់គ្រីមមួយនេះនៅខ្លងដំបូងបាទខ្លងដំបូងគឺវាមិនទាន់បានធូរទេអាចនឹងធ្វើទុកលើសដើមមានពុកម៉ែបងប្អូនខ្លះពេលដែលលាប Firmax3 ទៅគឺឈឺលើសដើមបាទចុកដៃចុកជើងបាទចូលសប្តាហ៍ទី2ចិត្តសប្តាហ៍ទី3បានឃើញធូរប៉ុន្តែមានបងប្អូនពុកម៉ែទៀតខ្លះទៀតគឺលាបតែមួយខ្លងហ្នឹងគឺឃើញធូរតែម្ដងប៉ុន្តែនៅពេលដែលចូលខ្លងទី2ខ្លងទី3ទៅជាធ្វើទុកវិញបាទក៏មានពុកម៉ែបងប្អូនខ្លះគាត់ឆ្ងល់ដែរផលិតផលនេះលាបយូរលេងត្រូវហ្មងបាទហើយមួយទៀតសំខាន់បំផុតខ្ញុំតែងតែជួបគាត់លាបខ្លងទី1គឺឃើញធូរខ្លងទី2ធូរបាទចូលខ្លងទី3ធ្វើទុកលើដើមហើយអត់ដឹងអីសោះបើតាមផលិតផលហ្នឹងប្រហែលជាคล้ายៗមិនមែនទេតាមពិតទៅគឺអានឹងលក្ខណៈថាវាស៊ាំនឹងរាងកាយរបស់យើងវារាងកាយយើងទទួលបានថ្នាំនឹងគ្រប់គ្រាន់គឺវាស៊ាំអត់ឃើញអីទេបាទប៉ុន្តែត្រូវចាំថាកោសិកានៅក្នុងខ្លួនរបស់យើងគឺត្រូវបានផ្លាស់ប្ដូរបាទត្រូវបានជួសជុលខ្ញុំសូមបញ្ជាក់កន្លែងនេះថាផលិតផលរបស់ពួកខ្ញុំមិនមែនជាថ្នាំពេទ្យទេបាទមិនមែនជាឱសថទេគឺជាផលិតផលគេហៅថាប្រភេទអាហារបំពន់តែគ្រាន់តែគេយកវាមកធ្វើជាគ្រីមលាបនៅតាមស្បែកវិញ
បាទដូច្នេះការប្រើប្រាស់អាហារបំពន់ព្យាបាលបែបអាហារបំពន់គឺត្រូវការពេលវេលាណាស់បាទ3ខែទៅ6ខែរហូតដល់1ឆ្នាំមិនមែនប្រើមួយថ្ងៃ2ថ្ងៃជាទេបាទកុំចង់ឲ្យវាជាលឿនពេកពីព្រោះវាទៅបណ្ដុះកោសិកាថ្មីឡើងវិញហើយនៅពេលដែលកោសិកាថ្មីវាដុះឡើងវិញគឺសុខភាពនិងរាងកាយរបស់មនុស្សយើងនឹងរឹងមាំពីមួយថ្ងៃទៅមួយថ្ងៃបើសិនជាបងប្អូនទាំងអស់គ្នាបន្តនឹងការប្រើប្រាស់ Cream Firmax3 ជារៀងរាល់ថ្ងៃបាទធ្វើឲ្យសុខភាពយើងរឹងមាំបាទនិយាយខ្លីគឺរស់បានយូរបើសិនជាយើងមិនប្រើក៏បានប៉ុន្តែគឺកោសិការបស់មនុស្សយើងត្រូវដឹងថាវាស្លាប់វាងាប់ពីមួយថ្ងៃទៅមួយថ្ងៃគឺរាប់លានបាទនៅពេលដែលយើងប្រើផលិតផលអាហារបំពន់គឺវាបណ្ដុះកោសិកាឲ្យរស់ឡើងវិញបាទវាធ្វើឲ្យរាងកាយសុខភាពយើងរឹងមាំឡើងវិញហើយខ្ញុំដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាធ្លាប់តែស្គាល់ថ្នាំពេទ្យថ្នាំចាក់បាទមន្ទីរពេទ្យឥឡូវនេះស្រាប់តែមកជួបនឹងផលិតផលគ្រាន់តែលាបសោះវាអាចនឹងជួយសម្រួលបញ្ហាសុខភាពបងប្អូនដែរពេលខ្លះក៏វាមិនគួរឲ្យជឿដែរប៉ុន្តែខ្ញុំគ្រាន់តែសូមផ្ដាំថាពុកម៉ែបងប្អូនប្រើនេះគឺយកចិត្តទុកដាក់បន្តិចបាទមិនមែនប្រើមួយខែកន្លះខែជានោះទេគឺវាត្រូវការពេលយូរហើយសម្រាប់ខ្ញុំឥឡូវនេះខ្ញុំចេញវីដេអូដំបូងសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំនឹងវីដេអូបន្ទាប់នឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងតាមដានវីដេអូតាមដានស្ដាប់វីដេអូបន្ទាប់របស់ខ្ញុំហើយខ្ញុំនឹងបកស្រាយឲ្យលម្អិតអំពី Cream Firmax3 នេះយើងជៀសវាងថាទិញហើយគឺយកទៅប្រើគឺវាអត់មានប្រសិទ្ធភាពខ្ញុំចង់ឲ្យទាំងអស់គ្នាប្រើទៅមានប្រសិទ្ធភាពសូម្បីតែខ្ញុំក៏ខ្ញុំធ្លាប់ប្រើផលិតផលហ្នឹងបាទបានធូរស្រាលពីជំងឺបាទក្រុមគ្រួសាររបស់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំអ្នកនៅជុំវិញខ្លួនខ្ញុំគឺបានប្រើប្រាស់ផលិតផលមួយនេះហើយប្រើអស់ជាង1ឆ្នាំហើយមិនមែនត្រឹមតែប្រើមួយខ្លងពីរខ្លងទេអញ្ចឹងបើសិនជាពុកម៉ែទាំងអស់គ្នាប្រើទៅមិនទាន់មានប្រសិទ្ធភាពសូមបន្តប្រើហើយចំពោះខ្ញុំសើតែអាចហ៊ាននិយាយថាផលិតផលមួយនេះប្រើទៅគឺភាគច្រើនគឺត្រូវឲ្យតែប្រើតាមប្រសិទ្ធភាពហើយមួយទៀតរឿងចុងក្រោយដែលខ្ញុំចង់និយាយផលិតផលមួយនេះគឺត្រូវការទឹកណាស់អ្នកដែលញ៉ាំទឹកច្រើនគឺប្រើទៅមានប្រសិទ្ធភាពខ្ពស់អ្នកដែលមិនញ៉ាំទឹកប្រើមិនមានប្រសិទ្ធភាពបាទសូមកុំបន្តផលិតផលញ៉ាំទឹកកាន់តែច្រើនគឺមានប្រសិទ្ធភាពកាន់តែខ្លាំងអូខេជួបគ្នានៅវីដេអូក្រោយបាទបាយបាយ